ប្រភេទ33ឆ្នាំកម្ពុជាបាន61ទៅ54គីឡូក្រាមសុខណាស់នៅមុខលេខខេត្តស្រុកបុរីព្រះរាជាណាចក្រថៃបាត់ពិសោធន៍នៅសង្វៀនចំនួន70ដង32ឆ្នាំ 23.5 ស្មើនិងធ្លាប់ទទួលគូប្រកួតឲ្យសន្លប់ 5 ដងប្រកួតចក្រោបុព្វាជាមួយនឹងកីឡាករកម្ពុជាម៉ាលីអូពចាក់ដល់បន្ទូវត្តគ្រូតាមមានរបស់គ្រូជាកូនសរមកលោកសុកចောင်းខេតមកពីក្រុមសកកុធេអលោករបស់ស្រីនៃកញ្ញាក៏សុំសេចក្តីស្វាគមន៍គ្រូកីឡាករបងគុលឃាវព្រះវិជិត្រចាក់ថៃខ្លាចចាក់សំបីស្វិតមកពីខេត្តស្រុកបុរីបណ្ដាសាសកកុធេសម្រាប់លោកThank you.
fake.